សូមជម្រាបសួរទូរទស្សន៍ជនជាទីមេត្រីសូមស្វាគមន៍មកកាន់នីតិទីផ្សារការងារនិងមុខរបរនេះថ្ងៃនេះនីតិទីផ្សារការងារនិងមុខរបររបស់ទីភ្នាក់ងារជាតិមុខរបរនិងការងារនៃគណៈកម្មាធិការជាតិបណ្ដុះបណ្ដាលសូមនាំមកជូនទូរទស្សន៍ជននូវមេតិការព័ត៌មានសំខាន់ៗដូចតទៅ1បទយកាស្ដីអំពីឱកាសការងារនៅក្នុងក្រុមហ៊ុនផលិតនិងចែកចាយនំស្រួយ SB 2ព័ត៌មានជ្រើសរើសបុគ្គលិកសំខាន់ៗនៅក្នុងប្រទេសនាសប្ដាហ៍នេះជាកិច្ចបន្តទៅទៀតនេះសូមអញ្ជើញទូរទស្សន៍ជនតាមដានទស្សនាកម្មវិធីរបស់យើងខ្ញុំដូចតទៅបន្ទាប់ពីទទួលបាននូវសន្តិភាពពេញលេញទូទាំងប្រទេសមិនធ្លាប់មាននៅក្នុងប្រវត្តិសាស្ត្រកម្ពុជានិងការរក្សាបាននូវស្ថិរភាពនយោបាយនិងម៉ាក្រូសេដ្ឋកិច្ចក្នុងរយៈពេលមួយទសវត្សរ៍ចុងក្រោយនេះរាជរដ្ឋាភិបាលកម្ពុជាក្រោមការដឹកនាំដ៏ឆ្លាតវៃនិងប្រកបដោយកិច្ចប្រណិតដ៏ខ្ពង់ខ្ពស់របស់សម្ដេចអគ្គមហាសេនាបតីនីជូហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានបន្តអនុវត្តយ៉ាងមឹងមាត់នូវគោលនយោបាយកំណែទម្រង់ស៊ីជម្រៅនិងប្រតិកម្មប្រឡាលើគ្រប់វិស័យសម្ដៅជំរុញការអភិវឌ្ឍសង្គមសេដ្ឋកិច្ចនិងការអភិវឌ្ឍវិស័យឯកជនការទាក់ទាញវិនិយោគទុនផ្ទាល់ពីបរទេសការរក្សានូវជីវភាពនៃកំណែសេដ្ឋកិច្ចនិងការខិតខំបន្តកាត់បន្ថយភាពក្រីក្ររបស់ប្រជាពលរដ្ឋក្រមគោលនយោបាយសង្គមសេដ្ឋកិច្ចដ៏ត្រឹមត្រូវនេះជាមួយនឹងការរក្សាបាននូវសន្តិភាពនិងស្ថិរភាពម៉ាក្រូសេដ្ឋកិច្ចព្រមទាំងការកែតម្រង់ស៊ីជម្រៅគ្រប់វិស័យបរិយាកាសវិនិយោគនៅកម្ពុជាត្រូវបានកែលម្អគួរឲ្យកត់សម្គាល់ជាពិសេសការបង្កើតឲ្យមានយន្តការវិធានការរដ្ឋាភិបាលវិស័យឯកជនបានបើកទូលាយឲ្យមានការពិភាក្សាផ្លាស់ប្ដូរយោបល់រវាងរដ្ឋាភិបាលនិងផ្នែកឯកជនដើម្បីដោះស្រាយបញ្ហាប្រឈមនានានៅក្នុងការអភិវឌ្ឍវិស័យឯកជននិងសង្គមសេដ្ឋកិច្ចនៅកម្ពុជាកត្តានេះនាំឲ្យមានការកើនឡើងនូវទំនុកចិត្តរបស់វិនិយោគិនទាំងក្នុងនិងក្រៅប្រទេសក្នុងការដាក់ទុនវិនិយោគលើគ្រប់វិស័យនៅកម្ពុជាការរីកដុះដាលនៃវិស័យឧស្សាហកម្មក្នុងស្រុកបាននិងកំពុងដើរតួនាទីយ៉ាងសំខាន់ក្នុងការជួយរួមចំណែកបង្កើតឱកាសការងារនិងជំរុញកំណើនសេដ្ឋកិច្ចជាតិក្នុងចំណោមនេះសិប្បកម្មនំស្រួយ SB គឺជាក្រុមហ៊ុនដែលមានឈ្មោះបោះសម្លេងនៅក្នុងព្រះរាជាណាចក្រកម្ពុជាដែលបានចាប់ផ្ដើមការវិនិយោគរបស់ខ្លួនតាំងពីឆ្នាំ1998មកម្ល៉េះបច្ចុប្បន្នផលិតផលរបស់សិប្បកម្មនំស្រួយ SB កំពុងទទួលបានការគាំទ្រយ៉ាងពេញទំហឹងពីសំណាក់ប្រជាពលរដ្ឋខ្មែរគ្រប់វ័យដោយបានចែកចាយផលិតផលនំស្រួយនៅគ្រប់រាជធានីខេត្តទូទាំងប្រទេសកម្ពុជាបាទសិប្បកម្មផលិតនំស្រួយ SB យើងខ្ញុំនេះបានចាប់ផ្ដើមដំណើរការតាំងពីឆ្នាំ1998មកម្ល៉េះហើយការនៅពេលនោះយើងចាប់ផ្ដើមនោះនៅក្នុងដើមទុនក្នុងរង្វង់ដែល50,000 ទៅ60,000ដុល្លារប៉ុណ្ណោះហើយយើងមានបុគ្គលិកពេលនោះគឺ7ទៅ8នាក់ហើយការលក់របស់យើងនៅទីផ្សារហ្នឹងគឺដំបូងឡើងគឺមិនសូវមានការគ្រប់គ្រងនៅឡើយទេដោយប្រជាជនយើងហ្នឹងមិនពុំសូវមានការគ្រប់គ្រងទៅលើផលិតផលក្នុងស្រុកបើគិតដល់ពេលបច្ចុប្បន្ននេះប្រជាជនកម្ពុជាយើងនេះមានផ្នែកកំណត់របស់ពួកគាត់ហ្នឹងបានបដូរមកវិញដោយថាដោយងាកមករកការគ្រប់គ្រងនៅផលិតផលក្នុងស្រុកដូច្នេះហើយធ្វើឲ្យផលិតផលយើងខ្ញុំនេះទទួលការគ្រប់គ្រងច្រើនដោយពួកគាត់បានជាវផលិតផលយើងខ្ញុំទៅហើយគាត់ញ៉ាំទៅគាត់មានអារម្មណ៍ថាផលិតផលក្នុងស្រុករបស់យើងហ្នឹងញ៉ាំទៅគឺមិនចាញ់គ្នាជាមួយនឹងផលិតផលពីបរទេសឡើយនំ
SB យើងខ្ញុំនោះមានច្រើនប្រភេទហើយច្រើនជម្រើសទៀតវាផលិតទៅតាមតម្រូវការរបស់អតិជនយើងតិជនយើងវាមានតិជនវ័យក្មេងមានជំទង់ហើយនឹងវាថាមនុស្សធំហើយដល់វ័យចំណាស់ក៏អាចមានដែរព្រោះយើងមានតាំងពីកញ្ចប់ប្រភេទ100រៀល300រៀល500រៀល800រៀលហើយរហូតដល់អាចដល់មកកញ្ចប់ធំហ្មងគឺ3ដុល្លារសិប្បកម្មផលិតនំស្រួយ SB ជាក្រុមហ៊ុនផលិតនំនិងចែកចាយនំដ៏ឆ្ងាញ់ពិសាស្របតាមគុណភាពស្តង់ដារអន្តរជាតិផ្នែកសុខភាពនិងសុវត្ថិភាពចំណីអាហារបន្ថែមលើនេះក្រុមហ៊ុនក៏កំពុងផ្តល់ឱកាសដ៏វិសេសវិសាលសម្រាប់ប្រជាពលរដ្ឋនិងកម្លាំងពលកម្មជាច្រើនក្នុងការបំពេញការងារនិងបង្កើនប្រាក់ចំណូលដោយងាយស្រួលបច្ចុប្បន្នក្រុមហ៊ុនមានបុគ្គលិកចំនួន40នាក់ដែលភាគច្រើនប្រមាណ 80% គឺជាបុគ្គលិកនៅក្នុងផ្នែកសង្វាក់ផលិតកម្មក្នុងពេលអនាគតដ៏ខ្លីខាងមុខក្រុមហ៊ុនមានគម្រោងពង្រីកផលិតកម្មនិងការផ្គត់ផ្គង់ឲ្យកាន់តែច្រើនថែមទៀតទៅក្នុងទីផ្សារកម្ពុជាហេតុនេះក្រុមហ៊ុននឹងត្រូវការបង្កើនចំនួនបុគ្គលិករហូតដល់2ដងនៃចំនួនបុគ្គលិកសប្តាហ៍បុគ្គលិកយើងខ្ញុំនេះបើគាត់ជាបុគ្គលិកអញ្ចឹងត្រៃគឺមានចំនួន40នាក់ហើយបែងចែកទៅជាច្រើនផ្នែកដូចជាផ្នែកផ្នែកថ្លឹងថ្លឹងម្សៅផ្នែកលីម្សៅហើយនឹងផ្នែកផលិតនំផ្នែកបំពងហើយនឹងផ្នែកលាយគ្រឿងហើយផ្នែកវេចខ្ចប់ហើយចុងបញ្ចប់ហ្នឹងគឺផ្នែកដឹកជញ្ជូនតែម្ដងឥឡូវនេះយើងកំពុងតែសង់រោងចក្រថ្មីមួយនៅឯវាស្បើហើយយើងរោងចក្រហ្នឹងយើងធ្វើទៅវារៀងមានទ្រង់ទ្រាយធំជាងបច្ចុប្បន្នហើយដោយសារតែយើងមានគម្រោងនឹងផលិតផលិតនំថ្មីថ្មីនៅឆ្នាំក្រោយទៀតយើងត្រូវការបុគ្គលិកច្រើនអ្នកប្រហែលជា40ទៅ50អ្នកបន្ថែមបើសិនជាយើងដំណើរការល្អគួរបញ្ជាក់ថាដំណើរការកម្លាំងពលកម្មរបស់សិប្បកម្មនំស្រួយ SB មិនសំដៅតែលើបុគ្គលិកដែលមានជំនាញស្រាប់នោះទេអាស្រ័យដល់ក្រុមហ៊ុនផ្ដល់ឱកាសហ្វឹកហ្វឺនការងារនិងបំពេញជំនាញនៅនឹងកន្លែងផ្ទាល់តែម្ដងកត្តានេះបង្ហាញឲ្យឃើញពីការយកចិត្តទុកដាក់ពីសំណាក់នយោជកដោយមិនរើសអើងព្រមទាំងការផ្ដល់លទ្ធភាពដល់ស្មើគ្នាចំពោះកម្លាំងពលកម្មទាំងមានជំនាញនិងគ្មានជំនាញខ្ញុំទុនទីរបស់ខ្ញុំគឺការ control រាល់កម្មករទាំងអស់ដើរត្រួតពិនិត្យមើលម៉ាស៊ីនហើយនឹងចង្វាក់នំដែលតែចេញហ្នឹងត្រូវចេញឲ្យទាន់ឲ្យគេខ្ញុំពេញចិត្តនឹងការងាររបស់ខ្ញុំព្រោះថាការងាររបស់ខ្ញុំគឺការងារមួយដែលមិនពិបាកហើយក៏មិនមែនស្រួលដែរហើយអាចរកប្រាក់ចំណូលបានច្រើនបាទសម្រាប់អាជីវភាពរបស់ខ្ញុំបានដល់លក្ខខណ្ឌការងារល្អមែនទែនព្រោះថាទីមួយគ្រាន់តែ control ជាមួយនឹងពួកកម្មករហើយនឹងរៀបចំដំណាក់ស្ទប់ហើយនឹងផលិតកម្មឲ្យបានចេញលះឲ្យទាន់ឲ្យរបស់ភ្ញៀវខ្ញុំមិនពិបាកសម្រាប់ខ្ញុំទេវាគ្រាន់តែជាការងារដែលយើងសំអាងធំធើរាល់ថ្ងៃទៅហើយអបធំគាត់សំរុំដែរយើងខ្វះខាតអីយើងអាចបង់ពាក់គាត់បានព្រោះថាយើងធ្វើអីយើងគ្មានលុយគ្មានកាក់យើងអាចរកគាត់បានអញ្ចឹងធ្វើការនៅកន្លែងហ្នឹងខ្ញុំសប្បាយចិត្តណាស់ព្រោះតកែបានជួយខ្ញុំរហូតមានបញ្ហាអ្វីមួយក៏ដោយក៏ជួយហើយយើងថាយើងមានបញ្ហាអីយើងអាចប្រាប់គាត់បាននៅពេលណាពេលណាអញ្ចឹងយកក៏ដោយថ្ងៃក៏ដោយអញ្ចឹងណា
នៅជាមួយគាត់ខ្ញុំសូមប្រាប់ញើដែលខ្មែរយើងដែលរស់នៅហ្នឹងកុំជឿពាក្យគេដំណាក់ដប់ដែលគេនាំទៅកន្លែងឆ្លងប្រទេសឆ្លងអីកុំទៅតាមព្រោះខ្លះយកយើងទៅធ្វើបាបឬយកយើងហ្នឹងទៅធ្វើស្អីស្អីបោកប្រាស់កម្លាំងកម្មករបោកប្រាក់ខែយើងមិនឲ្យយើងទៀតហើយសូមបងប្អូនកុំជឿតាមពាក្យគេធ្វើការនៅខ្មែរយើងព្រមជាងទៅធ្វើប្រទេសគេនៅកន្លែងនេះខ្ញុំពេញចិត្តតាមងាររបស់ខ្ញុំទី1នៅកន្លែងនេះតកែគេស្រួលជាមួយយើងដែរកន្លែងនេះបរិយាកាសល្អបងទាំងហៅមេដាក់ឲ្យចឹងទៅហើយបរិយាកាសគឺអត់អីល្អធម្មតាហើយប្រាក់ខែខ្ញុំអាចទទួលយកបានខ្ញុំអាចឧបត្ថម្ភដល់គ្រួសារខ្ញុំបានបាទកន្លែងនេះការងារខ្ញុំពេញគឺល្អមេគ្រប់គ្រងក៏ល្អបាទខ្ញុំធ្លាប់លើពីចំណាក់ស្រុកហើយខ្ញុំសូមសំណូមពរឲ្យអ្នកដែលចំណាក់ស្រុកទៅទីកន្លែងឆ្ងាយឆ្ងាយនៅមកធ្វើការនៅស្រុកខ្មែរយើងវិញព្រោះស្រុកខ្មែរយើងមានការងារល្អល្អច្រើនណាស់ឥឡូវថារីកធប់សុខភាពរបស់យើងអភិវឌ្ឍបានច្រើនណាស់ហើយប្រាក់ខែយើងអាចទទួលយកបានគ្រប់គ្រប់គ្នាឆ្លងតាមហេតុផលជាក់ស្ដែងនៃការបង្កើតឱកាសការងារដ៏ច្រើនតាមរយៈការវិនិយោគគ្រប់ប្រភេទទាំងក្នុងស្រុកនិងពីបរទេសគឺជាការដាស់តឿនស្មារតីរបស់បុគ្គលិកដែលមានជំនាញកម្លាំងពលកម្មនិងអ្នកស្វែងរកការងារធ្វើទាំងអស់ឲ្យមានការខិតខំប្រឹងប្រែងថែមទៀតនិងពិចារណាឲ្យបានអន់អន់ជាទីបំផុតចំពោះការចាប់យកឱកាសការងារតាមរយៈការប្រកួតប្រជែងដោយស្មារតីសុវត្ថិភាពការងារនិងមានភាពងាយស្រួលដើម្បីបង្កើនប្រាក់ចំណូលក្នុងគ្រួសារឲ្យធូរធារសម្បូរសប្បាយឱកាសស្វែងរកការងារធ្វើការជ្រើសរើសបុគ្គលិកនៅនឹងកន្លែងព័ត៌មានអប់រំបណ្ដុះបណ្ដាលទាំងអស់នេះជួបគ្នាតាមរយៈពិព័រណ៍ការងារថ្នាក់ជាតិឆ្នាំ2013នៅមជ្ឈមណ្ឌលពិព័រណ៍កោះពេជ្រថ្ងៃទី2ទី3ខែវិច្ឆិកាខាងមុខនេះពិព័រណ៍នេះរៀបចំឡើងក្នុងគោលបំណងបង្កើតឱកាសនឹងទីកន្លែងជួបគ្នាដ៏ងាយស្រួលរវាងអ្នកស្វែងរកការងារធ្វើនិងនិយោជកដើម្បីស្វែងយល់អំពីឱកាសការងារតម្រូវការជំនាញនិងផ្សព្វផ្សាយដំណឹងជ្រើសរើសបុគ្គលិកអាស្រ័យហេតុនេះសូមសិស្សនិស្សិតអ្នកស្វែងរកការងារធ្វើនិងសាធារណជនអញ្ជើញចូលរួមឲ្យបានច្រើនកុះកររៀបចំដោយទីភ្នាក់ងារជាតិមុខរបរនឹងការងារសហភាពសហព័ន្ធយុវជនកម្ពុជាជាកិច្ចបន្តទៅទីនេះនាងខ្ញុំសូមជម្រាបជូនព័ត៌មានជ្រើសរើសបុគ្គលិកសំខាន់សំខាន់ក្នុងប្រទេសនេះសប្តាហ៍នេះដំណឹងជ្រើសរើសបុគ្គលិកក្រុមហ៊ុន Semi Cambodia Wiring System Co Ltd ត្រូវការជ្រើសរើសកម្មការិនីជាច្រើនរយនាក់លក្ខខណ្ឌនៃការជ្រើសរើសកម្មការិនីត្រូវមានអាយុចាប់ពី18ដល់30ឆ្នាំមានកាយសម្បទាគ្រប់គ្រាន់មានការព្យាយាមមានភាពស្មោះត្រង់និងការប្រាជ្ញាចិត្តធ្វើការដោយទទួលខុសត្រូវខ្ពស់ក្រុមហ៊ុននឹងផ្តល់ជូននូវប្រាក់ខែគោស្របទៅតាមការកំណត់របស់ក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈប្រាក់ឧបត្ថម្ភលើវត្តមានទៀងទាត់10ដុល្លារក្នុងមួយខែប្រាក់ឧបត្ថម្ភលើជីវភាព15ដុល្លារក្នុងមួយខែផ្ដល់ជូននូវអាហារពីពេលដែលឥតគិតថ្លៃផ្ដល់ជូនផ្ទះស្នាក់នៅនិងសម្ភារៈក្នុងផ្ទះដែលឥតគិតថ្លៃផ្ដល់ជូនមធ្យោបាយធ្វើដំណើរនិងសេវាធានារ៉ាប់រង24ម៉ោងបបៃខានារីមានចំណាប់អារម្មណ៍ចំពោះការងារខាងលើសូមទំនាក់ទំនងមកកាន់ទីភ្នាក់ងារជាតិមុខរបរនឹងការងារតាមរយៈលេខទូរស័ព្ទ0167866655ក្រុមហ៊ុន Maronic Cambodia Co Ltd
គឺជាក្រុមហ៊ុនជប៉ុនដែលដំណើរការឧស្សាហកម្មបង្គំខ្សែភ្លើងត្រូវការជ្រើសរើសកម្មការិនីជាច្រើនអ្នកលក្ខខណ្ឌនៃការជ្រើសរើសកម្មការិនីត្រូវមានអាយុចាប់ពី18ដល់28ឆ្នាំនិងមានកាយសម្បទាមាំមួនក្រុមហ៊ុននឹងផ្តល់ជូននូវប្រាក់ខែគោល80ដុល្លារប្រាក់ធ្វើការទៀងទាត់ចាប់ពី10ដុល្លារដល់15ដុល្លារក្នុងមួយខែប្រាក់ធ្វើដំណើរនិងការស្នាក់នៅ7ដុល្លារក្នុងមួយខែផ្តល់អាហារពេលព្រឹកនិងអាហារពេលថ្ងៃជូនដោយឥតគិតថ្លៃផ្តល់ជូននូវប្រាក់ខែទី13សម្រាប់កម្មការិនីដែលធ្វើការលើសពី1ឆ្នាំបើបេក្ខនារីមានចំណាប់អារម្មណ៍ចំពោះការងារខាងលើសូមទំនាក់ទំនងមកកាន់ទីភ្នាក់ងារជាមួយរបរនឹងការងារតាមរយៈលេខទូរស័ព្ទ0167868655លើពីនេះនៅក្នុងសប្តាហ៍នេះទីភ្នាក់ងារជាមួយរបរនឹងការងារបានប្រមូលនិងផ្សព្វផ្សាយព័ត៌មានជ្រើសរើសបុគ្គលិកគ្រប់ប្រភេទជាច្រើនកន្លែងបន្ថែមទៀតអាស្រ័យហេតុនេះប្រជាពលរដ្ឋដែលកំពុងស្វែងរកការងារធ្វើអាចទំនាក់ទំនងមកកាន់មជ្ឈមណ្ឌលការងារដែលស្ថិតនៅរាជធានីភ្នំពេញទូរស័ព្ទលេខ0167868655ខេត្តសៀមរាបទូរស័ព្ទលេខ0165366655ខេត្តបាត់ដំបងទូរស័ព្ទលេខ0696266655ខេត្តកំពតទូរស័ព្ទលេខ0165066655ខេត្តស្វាយរៀងទូរស័ព្ទលេខ0666466655ឬចូលមើលគេហទំព័រដែលមានអាសយដ្ឋាន www.nea.gov.ka សូមជម្រាបជូនដំណឹងដល់ទូរទស្សនិកជនផងដែរថាកម្មវិធីរបស់យើងខ្ញុំក៏មានផ្សព្វផ្សាយនៅក្នុងគេហទំព័ររបស់ទីភ្នាក់ងារជាតិមុខរបរនឹងការងារនិងគេហទំព័ររបស់អង្គភាពព័ត៌មាននិងព្រឹត្តិការណ៍ប្រហារនៃទីស្តីការគណៈរដ្ឋមន្ត្រី www.pressocm.gov.kh ផងដែរយើងខ្ញុំសូមថ្លែងអំណរគុណចំពោះការតាមដានទស្សនារបស់លោកអ្នកនីតិទីផ្សារការងារនិងមុខរបររបស់ទីភ្នាក់ងារជាតិមុខរបរនឹងការងារនៃគណៈកម្មាធិការជាតិបណ្ដុះបណ្ដាលនឹងវិលមកជួបទូរទស្សនជននៅសប្ដាហ៍ក្រោយតាមពេលវេលានិងម៉ោងរដូវសម្រាប់សប្ដាហ៍នេះសូមអរគុណសូមគោរពលាមិនតូចចិត្តទេឃើញគេណាមានខ្ញុំត្រូវអាចអត់ធំរៀនគឺមានតម្លៃមិនដូចជាទេ